ចាសសូមគោរពនឹងជម្រាបសួរសាជាថ្មីប្រិមត្តទ្រទស្សនិកជនទីគោរពសូមស្វាគមន៍មកកាន់វគ្គទី2ជាមួយនឹងកម្មវិធីការជប់ឆ្នាំនេះនៅសំណាងលតោ639បាទគេថាជួបគ្នាសាជាថ្មីនៅក្នុងវគ្គថ្មីហើយវគ្គនេះគឺយើងមានវត្តមានពិសេសបាទសម្រាប់អតិថិជនដែលមានសំណាងឈ្នះផងដែរឥឡូវនេះសូមជួបក៏តតែម្ដងបាទចាសសូមជម្រាបសួរបាទគេថាលោកពូសុភាពរស់ទៀតហើយចាបាទទោះបីលោកពូវិញចំណាស់តិចមែនណាបាទតែនៅតែសង្ហាចាអរគុណចាជិះដំងសូមលោកពូជួយណែនាំឈ្មោះនឹងទីកន្លែងនៃលោកពូអញ្ជើញមកផងសុវត្ថិនៅខេត្តស្វាយរៀងបាទអូហូចាឆ្ងាយផងអ្នកស្រីអ្នកស្រីយើងនឹងទេមែនទេអរគុណលោកពូចង់ឲ្យលោកពូជួយជម្រាបជូនផងយកនេះឈ្នះប្រមាណដែរអ្នកសមូន4លានរៀល4លានរៀលបាទថ្ងៃឈ្នះនឹងផ្សងអស់ប្រមាណខ្សែដែរលោកពូ11ខ្សែបង11ខ្សែបាទបានដូចថាផ្សងអស់10ខ្សែថែមមួយខ្សែទៀតគ្រប់11បាទ12ទាំងអស់ហែមអូ12ទាំងអស់អូហូបាទហើយខ្សែចាគឺថាអញ្ចឹងផ្សងអស់11ថែមមួយទៀតបាន12បាទ12ហើយប្រពងឡើយមូលហេតុនេះដែលជ្រើសរើសឆ្នោតនេះនៅសំណាងធ្វើការផ្សងសំណាងអូខ្ញុំពេញចិត្តនឹងពេញចិត្តលោកតោ639នឹងបានខ្ញុំលេងដែរចាញ់ទេមានឈ្នះរហូតដែរឈ្នះរហូតអូចាពិសេសមែនតើហើយឥឡូវនេះបន្តពីឈ្នះហើយមកធ្វើការចាប់ឆ្នោតដល់ខ្លួនឯងផ្ទាល់ចង់សួរពីចំណាអារម្មណ៍អំពីការចាប់ឆ្នោតយ៉ាងម៉េចដែរព្រោះការចាប់នេះគឺសក្ដិសិទ្ធិគឺការចាប់ដៃមានបាញ់មិនសិនទេបាទជប់ចូលដៃហ្មងចូលចិត្តចាប់ដៃហ្នឹងហ្មងបាទហើយអារម្មណ៍មិនដែរនៅពេលដែលខ្វះតាមលេខលោកពូខ្លាយជាម្ចាស់ជាផតណាថ្ងៃនោះស្ដាប់ឮសូរ20ដែរ26ថា25ខុសតាមលេខទេអូហូយថាពិតជាពិសេសមែនតើពិតជាបាទសោកស្ដាយជំនួសតែម្ដងបាទទឹកប្រាក់ដល់ច្រើនសន្តិសុខប៊ីសមកបោប៊ីប៊ីប៊ីបោហើយខុសតែ6លេខចាបាទអរគុណច្រើនឥឡូវនេះក៏សូមគោរពអញ្ជើញបាទមីស្ទ័រលេអាចារ្យនាយកនៃក្រុមហ៊ុនឆ្លៅនានោសនានធ្វើការប្រគល់រង្វាន់ជូនដល់លោកពូដែលមានសំណាងឈ្នះ4លានរៀលមួយរូបទៀតហើយបាទវាសេះវាសាមែនតើសម្រាប់អតិថិជនរបស់យើងហើយសម្រាប់បងប្អូនដែលចង់ឈ្នះបាទសូមកុំភ្លេចណាធ្វើការផ្សងសំណាងបានគ្រប់គ្នាមួយខ្សែតម្លៃត្រឹមតែ2000រៀលតែប៉ុណ្ណោះសូមសំណាងកាន់តែច្រើននិងមានឱកាសឈ្នះកាន់តែច្រើនបាទអរគុណបាទ Thank you មីស្ទ័រលេអរគុណច្រើនលោកពូឲ្យសម្រាប់បានចោះជូនពរសំណាងល្អជាពិសេសនោះចាំមានលើកក្រោយមកយកជាមួយនឹងទឹកប្រាក់រង្វាន់ចេះផតតែម្ដងបាទអរគុណបាទលោកពូឲ្យសម្រាប់បានលោកពូបាទ